ជំរាបសួរបងប្អូនទាំងអស់គ្នាចាឥឡូវនេះដល់ម៉ោងចាចាប់រង្វាន់5000ដុល្លារហើយបងប្អូន បាទ ចាឥឡូវនេះយើងចង់ដឹងថារង្វាន់5000ដុល្លារទៅបានទៅលើអតិថិជនរូបណា បាទ ចា អញ្ចឹងបងប្អូនទាំងអស់គ្នាត្រៀមណាបាទត្រៀមអត់ជាមួយនឹងស្លឹកឆ្នោតបាទត្រៀមទាំងអស់គ្នាបាទយើងធ្វើការចាប់រង្វាន់ជូនបងប្អូនបាទជាមួយនឹងទឹកប្រាក់ចំនួន5000ដុល្លារនៅពេលបាទ មានអាឡូ តបងប្អូនគ្នាបាទត្រៀមមកនៅបាទ ចាសម្រាប់បងប្អូនអ្នកដែលគាត់មានធ្លាប់មានស្លឹកឆ្នោតនៅក្នុងដៃត្រៀមទាំងអស់គ្នាចាពីព្រួយគេបន្តិចទៀតនេះគឺនាងខ្ញុំនឹងចាប់បាយហើយឥឡូវនេះគឺយើងដល់ម៉ោងហើយបងប្អូនអញ្ចឹងយើងមកតាមការសន្យាម៉ោង4គត់តែម្ដងចានៅក្នុងការ live របស់យើងចាចាប់ភ្លាមភ្លាមប្រកាសឈ្មោះភ្លាមភ្លាមហើយសូមបញ្ជាក់ផងដែរថាលក្ខខណ្ឌនៅក្នុងការឈ្នះរង្វាន់5000ដុល្លារគឺយើងចាប់សន្លឹកឆ្នោតភ្លាម ចាផ្សាយភ្លាមតាក់ទងទៅភ្លាមបើសិនជាក្នុងករណីដែលតាក់ទងទៅអតិថិជនដែលគាត់តាក់ទងទៅអត់ចូលឬមួយក៏តាក់ទងទៅអត់លើកតាក់ទងអត់បានក្នុងរយៈពេល3ដងអញ្ចឹងយើងនឹងចាត់ទុកស្លឹកឆ្នោតនេះជាមោខៈតែម្ដងចាឥឡូវនេះយើងមុនដែលយើងចាប់រង្វាន់គឺសូមឲ្យបងប្អូនទាំងអស់គ្នាជួយ share ទាំងអស់គ្នាហើយក៏ដូចជាត្រៀមទាំងអស់គ្នាពីព្រោះយើងអត់អាចថាអូបើក live ភ្លាមយើងចាប់រង្វាន់ភ្លាមបានទេដោយសារឲ្យបងប្អូនទាំងអស់គ្នាគឺត្រៀមទាំងអស់គ្នាផងដែរចា ត្រៀមយកស្លឹកឆ្នោតមកអត់ឲ្យហើយបាទគឺទៅទៀតនេះជាប្រកាសហើយបាទហើយនឹងដឹងថានរណាជាអតិថិជនដែលត្រូវជាមួយទឹកប្រាក់ចំនួន5000ដុល្លារណាបាទអញ្ចឹងបងប្អូនគ្នាត្រៀមបាទត្រៀមមើល live ទាំងអស់គ្នាហើយនឹងត្រៀមស្លឹកឆ្នោតពុតបាទពុតណាបាទតិចកូនទាំងអស់គ្នា ទៀងឈ្មោះទាំងអស់គ្នានិយាយរួមទៅបងប្អូនសំខាន់គឺទូរស័ព្ទដាក់ឲ្យជាប់នឹងដៃបើសិនជាខាងសហការីក៏ដូចជាខាងពួកយើងខលទៅគឺបងប្អូនចាអត់មានជាមួយនឹងការតាក់ទងបានទេ5000ដុល្លារគឺរបូតពីដៃហើយ 3ដងបាទ ចា ណា អញ្ចឹងយើងតាក់ទងទៅ3ដង បាទ ជាពិសេសបងប្អូនអ្វីដែលសំខាន់ជាងគេហ្នឹងគឺបងទិញពេជ្រចានៅហាងរបស់នាងខ្ញុំចាប់ពីចា200ដុល្លារឡើងទៅគឺបងប្អូននឹងទទួលបានការចាប់ឆ្នោតលុយសុទ្ធភ្លាមៗប៉ុន្តែអីដែលសំខាន់សន្លឹកឆ្នោតដែលត្រៀមនឹងចាប់ឥឡូវនេះចាបងប្អូននឹងចាគេហៅថាចាប់ពី1000ដុល្លារឡើងទៅ បាទ អញ្ចឹងណាចាអញ្ចឹងខ្ញុំសូមបញ្ជាក់ណាសន្លឹកឆ្នោតចាប់5000នេះបើសិនជាអត់ចំឈ្មោះរបស់បងប្អូនក៏ដូចជាអតិថិជនហាងពេជ្រទេគឺយើងនឹងរក្សាទុកសន្លឹកឆ្នោតនេះចារហូតទៅដល់ខែ5យើងចាប់យក10000ដុល្លារទៀតសូមបញ្ជាក់ណាយើងអត់បោះចោលទេចាសន្លឹកឆ្នោត អញ្ចឹងបានដឹងបងប្អូនគ្នាសម្រាប់បងប្អូនដែលកំពុងតែត្រៀមចាំបាទចាំមើលក្នុងការចាប់រង្វាន់ត្រៀមរបស់គ្នាណាបាទថាតើអតិថិជនរូបណាបាទត្រូវរង្វាន់ទឹកប្រាក់ចំនួន5000ដុល្លារបាទហើយបងប្អូនបាទឧទាហរណ៍មើលថានៅខែណាវិញឬក៏នៅពេញ អង្គពេញច្រើនជាង ច្រើនជាង ព្រោះអ្នកនៅខេត្តនិយាយទៅអឺគ្រឿងពេជ្រអ្នកនៅខេត្តគឺរៀងមកតិចមែនតែនដោយសារភាគច្រើនពួកគាត់នៅតាមខេត្តប៉ុន្តែបើនិយាយខាងព្រៃវែងវិញគឺភ្ញៀវភ្ញៀវខាងហាងពេជ្រដាណាត្រីនៅខាងព្រៃវែងច្រើននិយាយត្រង់តែម្ដងចា កំពុងចាំដែរបាទ ចាកំពង់ចាមដែរកំពង់ចាមទៅតែត្រូវ10000ដុល្លារខែមុននេះបងប្អូនអ្នកគ្នា ខែមុនមុនបាទណា ចាអញ្ចឹងតែកំពង់ចាមគឺនាងខ្ញុំយកបកគលជូនតែម្ដងអតិថិជននៅខាងកំពង់ចាមដែលគាត់ទិញពេជ្ររបស់យើងហើយគាត់ឈ្នះលុយបាន10000ដុល្លារចាជាមួយនឹងការចែករង្វាន់ចាជាមួយនឹងស្លឹកឆ្នោតគឺមានពិតប្រាកដមែនចាអញ្ចឹងទេចំពោះ5000ដុល្លារនេះគឺចាប់ថ្ងៃនេះប្រគល់លុយថ្ងៃស្អែក បាទ និយាយទៅឲ្យលុយឲ្យបានលុយចាយតាន់ចូលឆ្នាំចា ចាប់ថ្ងៃហ្នឹងហើយយើងខបាទយើងខតាក់តអតិថិជនថ្ងៃនេះតែម្ដងបាទសួរឈ្មោះសួរទីតាំងបាទ ហើយបកគលថ្ងៃស្អែកតែម្ដងហើយមកហាងពេជ្រតែម្ដងចា អត់ចាំយូរបាទគឺ កុំឲ្យថា បាទ កុំឲ្យថាអឺហឺពិបាកទៅយកទៅឬមួយក៏អីអញ្ចឹងបើថានៅចិត្តបើទៅបកគលដល់ផ្ទះហ្មងតែថានៅខេត្តវិញសូមឲ្យគាត់អញ្ជើញមកហាងពេជ្រហ្មងដើម្បីងាយស្រួលចាអញ្ចឹងទេឥឡូវបងប្អូនត្រៀមទាំងអស់គ្នាឲ្យសូមជួយ share ទាំងអស់គ្នាណាបងប្អូនណាចា បាទអញ្ចឹងបងប្អូននឹងមើលការ live បងប្អូនជួយ share របស់គ្នាបាទណាហើយត្រៀមស្លឹកឆ្នោតបាទពុតឈ្មោះខ្លួនឯងណាហើយបើសិនជាបងប្អូនពុតហើយបងប្អូនមានគេហៅថាគេតែខ្លួនឯងត្រូវបងប្អូនហូខ្លួនឯងផងបាទបងប្អូនសាទរខ្លួនឯងណាបាទហើយយើងគេហៅថាដឹងពីគេហៅថាឈ្មោះអតិថិជនបាទអូបាទចង់បងប្អូនគ្នាបាទចង់ជម្រាបបងប្អូនពាក់ព័ន្ធជាមួយនឹងការចាប់រង្វាន់បាទអញ្ចឹងត្រៀមជាមួយនឹងការចាប់រង្វាន់របស់គ្នាណាអតិថិជនចាស់អតិថិជនថ្មីបាទត្រៀមរបស់គ្នាជាមួយនឹងសន្លឹកឆ្នោតទៀងទៀងឈ្មោះបាទទៀងឈ្មោះទីតាំងបាទលេខទូរស័ព្ទបងប្អូនទៅពេលដែលបងប្អូនបាទបានដឹងឬក៏ដំណឹងឬក៏ ខាងយើងបាទគឺប្រកាសបងប្អូនត្រៀមរបស់គ្នាណាបាទត្រៀមហើយត្រៀមទៀតណាបាទសម្រាប់ការចាប់យករង្វាន់នៅពេលខាងមុខនេះបាទណាបាទ អូនសូមស្លឹកឆ្នោតតិច ចូលបងប្អូនគ្នាត្រៀមហើយនៅបាទត្រៀមហើយនៅបាទខាងខេត្តអ្នកពេញបាទ25ខេត្តក្រុងបាទទីក្រុងពេញបងប្អូនគ្នាបាទត្រៀមទាំងអស់គ្នាណាបាទចាប់យករង្វាន់ចំនួន5000ដុល្លារមួយរង្វាន់បាទនៅពេលបន្តិចនេះបាទណាបាទតបងប្អូនគ្នា សូមបញ្ជាក់ផងដែរថាសម្រាប់ថ្ងៃនេះបងប្អូនអរគ្នាថ្ងៃនេះគឺជាថ្ងៃដែលយើងចាប់រង្វាន់5000ដុល្លារ5000ដុល្លារប៉ុន្តែខ្ញុំនឹងឲ្យបងប្អូនដែលគាត់មានជាមួយនឹងចាឱកាសសន្លឹកឆ្នោតទាំងពីរសន្លឹកចាទាំងពីរសន្លឹកនេះគឺយើងមានឱកាសដូចគ្នាកុំឲ្យថាអូបានតែអ្នកពណ៌ក្រហមចុះអ្នកពណ៌លឿងមិនដែរអញ្ចឹងទេឥឡូវយើងចាំតិចទៀតនេះប្រពកម្មវិធីទាំងអស់គ្នាដោយសារឥឡូវនេះសូម share ឲ្យឡើង view តិចសិនណាបងប្អូនចា ចូលបងប្អូនគ្នាចង់ជម្រាបបងប្អូនមួយបាទពាក់ព័ន្ធជាមួយនឹងហាងពេជ្ររបស់យើងណាហាងពេជ្រម៉ាត្រីគឺយើងមានពេជ្រច្រើនមែនតើបាទគឺគឺយើងមានប្រភេទស្គាល់ខ្សែកស្វារ៉េបាទខ្សែកស្វារ៉េចិញ្ចៀនពេជ្របាទឬក៏បងដៃពេជ្រហើយបងប្អូនមកហាងពេជ្រម៉ាត្រីគឺងាយស្រួលមែនតើឬមួយណាក៏បានគឺស្រឡាញ់ចូលចិត្តបងប្អូនបងប្អូនពេញចិត្តមួយណាបងបងប្អូនទិញមួយហ្នឹងណាបាទទិញទៅស្រួលឬវិញក៏ស្រួលដែរបាទសម្រាប់ ឥឡូវបងប្អូនត្រៀមហើយនៅចាកាន់ទូរស័ព្ទនៅជាប់ខ្លួនណាចា5000ដុល្លារនៅคล้ายទៅជារបស់បងប្អូននៅពេលបន្តិចទៀតនេះចាបតាតន់ដឹងថាទៅដល់អតិជនរូបណាទេ បាទយើងខ្ញុំទាំងពីរអ្នកក៏មិនទាន់ដឹងថាឈ្មោះអតិជនរូបណាដែរបាទគឺ ឥឡូវនេះតន់យើងអត់តន់តន់យើងអត់តន់អឺដល់មកអញ្ចឹងទេខ្ញុំសូមឲ្យបងប្អូន ចាទស្សនានៅក្នុងហាងពេជ្ររបស់នាងខ្ញុំបន្តិច គឺសិនមក ចានេះបងប្អូនអរគ្នានៅពេលដែលបងប្អូនចាទិញពេជ្រចាប់ពី200ដុល្លារឡើងទៅបងប្អូននឹងទទួលបានការញ៉ាំជាមួយនឹងត្រីងដ៏ឈ្ងុយឆ្ងាញ់ចារបស់នាងខ្ញុំចាហើយនេះបងប្អូនអរគ្នាមួយទៀតចាបងប្អូនចាខាងនេះគឺជាគ្រឿងពេជ្រសុទ្ធតែម្ដងសូមបញ្ជាក់ផងដែរថាហាងយើងគឺមានលក់ពេជ្រសុទ្ធធម្មជាតិជីករោគដែលសុទ្ធល្អតែម្ដងណាបងប្អូនណាចាឲ្យបងប្អូនមើលមើលទៅជាក់ភ្នែកមិនដែរស្អាត ជា ទេបង បាទ ប្អូន ដល់ទៅដូ ចានេះគឺជាប្រភេទពេជ្រសុទ្ធធម្មជាតិដែលកម្រមានបងប្អូនណាហើយខ្ញុំសូមបញ្ជាក់ពេជ្រគឺមិនដូចគ្នាទេចាបើសិនជាពេជ្រប្រភេទពេជ្របណ្ដោះគឺមិនមែនជាប្រភេទពេជ្រសុទ្ធធម្មជាតិទេសូមបញ្ជាក់ណាបងប្អូនណាចាពេជ្របណ្ដោះបងប្អូនពាក់ពេជ្របណ្ដោះដូចជាបងប្អូនពាក់មិនមែនពេជ្រអញ្ចឹងបើសិនជាបងប្អូនចង់ពាក់ពេជ្រត្រូវតែជាពេជ្រធម្មជាតិអញ្ចឹងទេបងប្អូនចានេះដោយសារនៅខាងនោះមានភ្ញៀវអញ្ចឹងយើងមើលប៉ុណ្ណឹងសិនអូនខិតទៅ OK ចានេះឥឡូវនេះគឺខ្ញុំដូរ style រៀបថ្មីបងប្អូនអរគ្នាចានេះឃើញទេហើយខាងនេះវិញគឺយើងមានជាមួយនឹងខ្សែកអ៊ីតាលីចាអ៊ីតាលីហើយយើងដាំត្បូងទួយទួយទួយខ្ជុតខ្ជុតមែនតើអញ្ចឹងទេបងប្អូនមានលុយត្រឹម1000 2000ដុល្លារឬមួយក៏500 200អាចចូលហាងពេជ្របានអ្នកខ្លះគាត់ឃើញថាអូមានត្រឹម100 200អីក៏ហ៊ានចូលហាងពេជ្រខុសហើយណាបងប្អូនណាចាអញ្ចឹងពេជ្រគឺមានតែ200ដុល្លារជាងក៏ទិញបានប៉ុន្តែគ្រាន់តែយើងបានរៀងទូចចាអញ្ចឹងទេឥឡូវនេះបងប្អូនឃើញហើយនៅហាងពេជ្ររបស់ចែគឺថាមានសម្បូរបែបតែម្ដងមានតាំងពីគ្រឿងអ៊ីតាលីគ្រឿងផ្លាទីនវៀតណាមចាហើយនិងផ្លាទីនដាំពេជ្រសុទ្ធធម្មជាតិចាហើយអីដែលសំខាន់ហ្នឹងច្រើនខ្លាំងបំផុតហ្នឹងគឺពេជ្រសុទ្ធធម្មជាតិតែម្ដងបងប្អូនច្រើនណាខ្ញុំចង់បង្ហាញបងប្អូនដែរប៉ុន្តែខាងនោះអឺជាប់ភ្ញៀវឥឡូវយើងមកខាងនេះម្ដង បាទ កន្លែងនេះចាប់ភ្នងស្អាតចាអញ្ចឹងបងប្អូនឃើញហើយហើយនេះគឺជាប្រភេទគ្រឿងស្វារ៉េចាពេជ្រស្វារ៉េហើយខាងនេះគឺជាប្រភេទអឺពេជ្រស្វារ៉េមានលាយជៀនផងជៀនសៃអីអញ្ចឹងណាបងប្អូនចាអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់គ្រឿងធំគ្រឿងល្មមគ្រឿងតូចអីគឺបងប្អូនមាននៅហាងខ្ញុំចាអញ្ចឹងយើងត្រៀមទាំងអស់គ្នាបងប្អូនណាចាអញ្ចឹងអ្នកដែលគាត់មានស្លឹកឆ្នោតនៅក្នុងដៃគឺត្រៀមទាំងអស់គ្នាបន្តិចទៀតនេះយើងនឹងធ្វើការចាប់រង្វាន់5000ដុល្លារជូនទៅកាន់អតិថិជនហាងពេជ្ររបស់យើងខ្ញុំហើយចាអញ្ចឹងសូមត្រឡប់មកវិញចាកុំភ្លេចទេបងប្អូនអរគ្នាទិញត្រីទិញពេជ្រថែមត្រីងចា បាទពលភាពបាទត្រៀមបាទយើងមិនទាន់បាននឹងចាប់ទេបាទណាគឺយើងគេហៅថាលីសិនបាទនិយាយលីសិនបាទជាមួយនឹងពេជ្ររបស់យើងបាទពេជ្រពីរជាងក៏បានពាក់ពេជ្របានដែរណាបាទសម្រាប់បងប្អូនដែលមាននៅគេហៅថាពីរជាងណាហើយសម្រាប់បងប្អូនដែលចង់បានពេជ្រចាប់ពី1000ជាងឡើងទៅក៏យើងមានស្លឹកឆ្នោតជូនបងប្អូនដែរណា បាទនេះស្លឹកឆ្នោតយើងបាទបាទអញ្ចឹងបងប្អូនសម្រាប់បងប្អូនដែលកំពុងតែរងចាំបាទត្រៀមទាំងអស់គ្នាសន្លឹកឆ្នោតបាទមួយបាទអាចឲ្យបងប្អូនបាទគេហៅចំណេញណាបាទទឹកប្រាក់ចំនួន5000ដុល្លារណាហើយក៏យើងអត់ទាន់ដឹងថាអតិថិជនរូបណាបាទបានត្រូវដែរគឺយើងនឹងធ្វើការប្រកាសបាទបន្តិចនេះបាទណាហើយត្រៀមទាំងអស់គ្នាសម្រាប់បងប្អូនដែលមាននៅសន្លឹកឆ្នោតបាទបាទនៅសន្លឹកឆ្នោតនេះបាទណាគឺយើងនឹងធ្វើការចាប់យករង្វាន់បាទជួនដល់បងប្អូនតែម្ដងហើយយើងនឹងប្រកាសឈ្មោះបាទលេខទូរស័ព្ទទីតាំងបាទភ្លាមៗតែម្ដងហើយអ្វីសំខាន់គឺបងប្អូនបាទពេលបងប្អូនត្រូវហើយបងប្អូនអាចអញ្ជើញមកខាងពេជ្រ ចាតោះឥឡូវនេះយើងនឹងចាក់សន្លឹកឆ្នោតចាយើងនឹងបង្ហាញធុងសន្លឹកឆ្នោតតោះបង្ហាញធុងសន្លឹកឆ្នោតជូនបងប្អូនតែម្ដងបងប្អូនណាចាអញ្ចឹងទី1សម្រាប់ចាអាឆ្នោតណាអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានសន្លឹកឆ្នោតក្នុងដៃកុំភ្លេចត្រៀមណាចា ទៀត OK ខាត់ខាត់មកបន្តិច បាទមកដល់ហើយបាទគុំសន្លឹកឆ្នោតមកដល់ហើយបងប្អូនបាទត្រៀមបាទ ចាតោះឥឡូវនេះធុងសន្លឹកឆ្នោតអូបងប្អូនសន្លឹកឆ្នោតច្រើនមែនតែន បាទ ចាសន្លឹកឆ្នោតយើងច្រើនមែនតែនក្នុងនេះបងមើលឃើញនេះបងប្អូនវ៉ាវអូច្រើនមែនតែនបងប្អូនតោះឥឡូវនេះខ្ញុំឲ្យបងប្អូនមើលសន្លឹកឆ្នោតនៅក្នុងធុងសិនឥឡូវខ្ញុំឲ្យបងប្អូនមើលសន្លឹកឆ្នោតនៅក្នុងធុងណា OK នេះបងប្អូនណាអូយច្រើនមែនតែនបងប្អូនអើយស្លឹកឆ្នោតឥឡូវនេះឈ្មោះអតិថិជនរូបណាខ្លះបងប្អូនអ្នកគ្នាណា បាទ ចាឈ្មោះអតិថិជនរូបណាខ្លះ បាទ អញ្ចឹងទេយើងត្រៀមទាំងអស់គ្នាណាបងប្អូនណាចាយើងត្រៀមទាំងអស់គ្នានៅក្នុងការចាប់យករង្វាន់5000ដុល្លារអញ្ចឹងកុំឲ្យចំណានគ្នាហើយមួយវិញទៀតកុំឲ្យថាអូចុះអ្នក10000ដុល្លារហ៎ចាតើគាត់មានឱកាសនៅក្នុងការចាប់អត់ចាមានឱកាសនៅក្នុងការចាប់នាងខ្ញុំនឹងទម្លាក់ស្លឹកឆ្នោត10000ដុល្លារចូលទៅក្នុងនេះបន្តិចទៀតនេះហើយយើងនឹងធ្វើការក្លុកចូលគ្នាដើម្បីឲ្យមានគេហៅថាមានភាពស្មើគ្នាហើយពីព្រោះគេដោយសារស្លឹកឆ្នោតនេះគឺយើងរក្សាទុកទៅចាប់10000ដុល្លារវិញដូច្នេះគឺយើងនឹងយកស្លឹកឆ្នោតទាំងពីរចាក់ចូលគ្នាចា បាទ តោះឥឡូវនេះបងប្អូនអរគ្នាសូមស្លឹកឆ្នោតចាចាអរគុណច្រើន អរគុណច្រើនអរគុណច្រើនបងបាទ ចាអឺភាសាភាសាភេជាអី ចាអត់អីទេបងអរគុ ចា ណច្រើន នេះនេះនេះខាងនេះមកបានតា ចា តោះ អីទេបានហើយបានហើយ អញ្ចឹងអរគុណច្រើ អរគុណ ន អរគុណបាទ នេះអឺបងប្អូនទាំងអស់គ្នានេះគឺជាស្លឹកឆ្នោតចានេះគឺជាស្លឹកឆ្នោតចា10000ដុល្លារខាងនេះ10000ដុល្លារឡើងខាងនេះគឺស្លឹកឆ្នោត1000ដុល្លារឡើងប៉ុន្តែអនេះទុកទុកផ្លែសិនណាចានិយាយសិនប៉ុន្តែបងប្អូនចាពេលនេះកុំឲ្យចំណែនគ្នាខ្ញុំនឹងចាក់ស្លឹកឆ្នោត10000ដុល្លារចូលទៅស្លឹកឆ្នោតចាប់ពី1000ដុល្លារឡើងទៅពីព្រោះខែ5នេះគឺយើងចាប់រង្វាន់10000ដុល្លារឡើងហើយបងប្អូនទាំងគ្នាចាឥឡូវនេះកុំឲ្យចំណែនគ្នាយើងដាក់ចូលទាំងអស់គ្នាណាបងប្អូនទាំងគ្នាចា បាទអញ្ចឹងចែករណាគាត់យកសន្លឹកឆ្នោតដាក់ចូលធុងពណ៌ក្រហមហើយបាទណាបាទអញ្ចឹងត្រៀមមកគ្នាបាទកុំឲ្យចំណែនគ្នាបាទគឺស្មើភាពគ្នាតែម្ដង ចាកុំឲ្យថាយើងមិនស្មើភាពគ្នាអីអញ្ចឹងណាចាបងអឺដាក់អៀងវិញអៀងតិចអូបាក់ដែរបាក់ដែរបាក់ដែរលក់យកយកស្លឹកឆ្នោតតិចមកបងជួយយកស្លឹកឆ្នោតមកឲ្យអីចឹងអញ្ចឹងសម្រាប់បងប្អូនចាឥឡូវនេះគឺយើងកំពុងតែធ្វើការផ្លាស់ប្ដូរបែបផ្លាស់ប្ដូរមានន័យថាយើងយកស្លឹកឆ្នោតនេះចាក់ចូលទៅក្នុងសន្លឹកឆ្នោតចាចាប់យក5000ដុល្លារអញ្ចឹងទេអតិថិជនដែលគាត់ទិញបាច់ចាប់ពី10000ដុល្លារឡើងទៅក៏គាត់មានឱកាសនៅក្នុងការចាប់ជាមួយនឹងរង្វាន់ថ្ងៃនេះ5000ដុល្លារដូចគ្នាអញ្ចឹងដើម្បីសក្ខីភាពហើយដើម្បីស្មើភាពគ្នាតើឥឡូវនេះគឺស្មើភាពគ្នាហើយទីទៀតនេះយើងនឹងធ្វើការក្លុកជូនតែម្ដងអញ្ចឹងមិនថាអ្នកដែលគាត់ទិញពេជ្រ10000ឬមួយក៏1000ដុល្លារឬមួយក៏អីទេគឺគាត់មានឱកាសដូចគ្នាហើយសូមបញ្ជាក់ផងដែរថាសម្រាប់បងប្អូនដែលគាត់ត្រៀមចានៅក្នុងការស្ដាប់ជាមួយនឹងសន្លឹកឆ្នោតបងប្អូនចាថ្ងៃនេះបើសិនជាបងប្អូនអត់ធ្វើការត្រូវទេ បងប្អូនខែ5គឺយើងនឹងចាប់រង្វាន់ចាម្ដងទៀតតែទឹកប្រាក់10000ដុល្លារចាញាក់សាច់មែនតើហើយយើងនឹងធ្វើការរក្សាសន្លឹកឆ្នោតនេះទៅដល់ខែ5តែម្ដងចាតោះឥឡូវនេះត្រៀមឲ្យនៅបងប្អូនត្រៀមឲ្យនៅ បាទត្រៀមហើយបងប្អូនគ្នាបាទគឺត្រៀមបាទត្រៀមសន្លឹកឆ្នោតបងប្អូនបាទរៀងខ្លួនណាសម្រាប់បងប្អូនផ្ទៀងជាមួយនឹងការចាប់យករង្វាន់បាទចំនួន5000ដុល្លាររង្វាន់ណាបាទចូលគ្នាត្រៀមណាយើងនឹងធ្វើការចាប់ឥឡូវនេះបាទណាបាទតោះត្រៀមទាំងអស់គ្នាកុំឲ្យពេលវេលាបាទខាតឲ្យសោះណាបាទឱកាសម្ដងហើយបាទបាទ តោះ តោះ សូមជួយក្លុកស្លឹកឆ្នោតមកមានអីក្លុកក្លុកកាយតោះយើងក្លុកចូលគ្នាហើយស្លឹកឆ្នោតណាបងប្អូនណាចា បាទលឺបងប្អូនលឺទេ ចាអញ្ចឹងស្លឹកឆ្នោតទាំងតូចទាំងធំគឺចូលមកក្នុងនេះទាំងអស់ OK ចាអរគុណ OK តោះ ចា ចឹងបងប្អូនគ្នាបាទនេះបានក្លុកចំណុចខ្លះហើយបាទអញ្ចឹងត្រៀមជាមួយនឹងការអ៊ុតបាទអ៊ុតនៅឈ្មោះខ្លួនឯងបាទលេខទូរស័ព្ទនិងទីតាំងណាបាទអញ្ចឹងបងប្អូនត្រៀមណាបាទ អញ្ចឹងសូមបញ្ជាក់បងប្អូនម្ដងទៀតឥឡូវនេះគឺយើងចាប់រង្វាន់10000ដុល្លារអើ5000ដុល្លារសំទោសណាឥឡូវនេះគឺយើងចាប់រង្វាន់5000ដុល្លារនៅពេលដែលយើងចាប់5000ដុល្លារហើយសម្រាប់ឆ្នោតនាងខ្ញុំនឹងចាប់យកអ្នកដែលគាត់ទិញចាប់ពី1000ដុល្លារឡើងនឹងយកចំនួន5សន្លឹកដើម្បីរក្សាទុកទៅចាប់ឆ្នោតចំនួន10000ដុល្លារនៅចាថ្ងៃទីអើច្រឡំថ្ងៃទីខែ5ខែ5ដើម្បីឲ្យមានភាពស្មើគ្នាមកអ្នកខ្លះថាអូចំណែនគ្នាតិច10000ដុល្លារអូខ្ញុំខំទិញ10000ដុល្លារហេតុអីបានត្រូវដាក់ស្លឹកឆ្នោតខ្ញុំចូលទៅខាងអឺ10000អឺ10000ដុល្លារដាក់ចូលទៅ5000ហើយ5000រងចាំចាប់ទៅជាមួយនឹង10000ដែរអញ្ចឹងខ្ញុំទិញ1000ដុល្លារច្រើនទៅមិនត្រូវជាងហ្នឹងហើយគឺជាសំណួរអញ្ចឹងខ្ញុំប្រាប់ចម្លើយឲ្យហើយទៅអញ្ចឹងខ្ញុំសូមបញ្ជាក់ណាចាស្លឹកឆ្នោត10000ដុល្លារអ្នកដែលគាត់ទិញចាប់ពី10000ដុល្លារទៅនៅពេលដែលចាប់រួចគឺយើងនឹងរើសឡើងវិញមួយសារទៀតដើម្បីទុកចូលទៅខែ5ហើយសម្រាប់ស្លឹកឆ្នោតដែលចាប់នៅពេលនេះយើងរក្សាទុកដូចគ្នាទៅចាប់ជាមួយនឹងរង្វាន់10000ដុល្លារជាមួយគេអ្នក10000ដុល្លារប៉ុន្តែយើងយកតែ5សន្លឹកទេអ្នកដែលគាត់មានសំណាងចាតោះឥឡូវនេះចាយើងរងចាំទាំងអស់គ្នាណាបងប្អូនទាំងគ្នាចា តោះឥឡូវបងប្អូនគ្នាបាទត្រៀមនៅបាទបាទត្រៀមបាទត្រៀមមើលឈ្មោះទាំងអស់គ្នាណាសម្រាប់បងតែកំពុងមើលការ live ណាបាទ ចា ខចំនួន3ដងបើសិនជាកណីបងអត់លើកបាទគឺយើងទុកជាមួយខៈបាទ ចា តោះ តោះឥឡូវយើងរាប់ទាំងអស់គ្នា តោះ តោះ1នេះណាគេចាប់ឥឡូវយើងប៉ាវសិនតែយើងប៉ាវឥឡូវបើអត់ទេបើអ្នកណាគេឈ្នះគឺអ្នកនឹងចាប់ OK ចង់ធ្វើចាញ់ដែរនេះយកចាញ់សោះ ដល់ទៀតតែម្ដងទៀត ចាញ់ ឈ្នះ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 យកតោះដល់ឈ្នះយកតោះឥឡូវនេះឥឡូវនេះបងប្អូនអ្នកគ្នាគឺខ្ញុំឈ្នះហើយចាអញ្ចឹងទេស្លឹកឆ្នោតនេះគឺខ្ញុំអ្នកចាប់ បាទ ចាតើឥឡូវនេះរាប់ទាំងអស់គ្នាដើម្បីយើងកុំឲ្យយូរពីព្រោះយើងនៅធ្វើការ call តាទេជនទៀតចាតោះឥឡូវនេះយើងចាប់ទាំងអស់គ្នារាប់ទាំងអស់គ្នា ណា បងប្អូន 1 ដែលនៅតាមគេហដ្ឋានរាប់ទាំងអស់គ្នាតោះ បាទ 1 1 2 2 3ឥឡូវយើងចាំមើលទាំងអស់គ្នា បាទ ចាចាំ ដៃ មើលទាំងអស់ ទេស្អាតណាបាទដៃទេស្អាតឈាមពេជ្រតាម ចាចាប់អីចាប់ទៅ បាទសិនសិនសិនបាទណាអូមកហើយបាទ អូយចាំមកពណ៌ក្រហម ពណ៌ក្រហមប៉ុន្តែសូមបញ្ជាក់ឲ្យហើយបងប្អូនអ្នកគ្នាតតែខលចូលតាក់តងបានទៅសន្លឹកឆ្នោតនេះគឺត្រូវចាណាបងប្អូនចាអញ្ចឹងសម្រាប់សុំលេខមួយមកអូនចាតោះឥឡូវខ្ញុំអត់ទាន់អានទេបងប្អូនអ្នកគ្នាប៉ុន្តែយើងអត់ទាន់ប្រកាសថាគាត់នឹងបានរង្វាន់នៅឡើយទេប៉ុន្តែសន្លឹកឆ្នោតនេះបានទៅលើចាឈ្មោះហ៊ានសុភាពភេទស្រីអាយុ34 ហ៊ានសុភាពបាទណា ចាប៉ុន្តែអត់ទាន់បាននៅឡើយទេបងប្អូនណាដោយសារលក្ខខណ្ឌផងយើងតតែខលចូលនិងតាក់ទងបានតោះឥឡូវនេះយើងតាក់ទងទៅគាត់ចាជាមួយនឹងលេខ016 016ចុចចុចឲ្យហ្វេនចា016 65 65 59 59 13 13 ចាតោះឥឡូវយើងនាំគ្នាស្ដាប់អស់គ្នាចាតោះយើងស្ដាប់ទាំងអស់គ្នាបងប្អូនទាំងអស់គ្នាដើម្បីសក្ខីភាព អ្នកកំពុងហៅមិនអាចទាក់ទងបានទេ វ៉ាវតាក់តងម្ដងហើយតាក់តងអត់បានទេបងប្អូនអ្នកគ្នាតោះឥឡូវយើងមើលសិន016 016 65 59 13 បាទត្រូវបាទ តោះឥឡូវនេះយើងតាក់តងទៅម្ដងទៀតនេះនេះចុចលេខតាក់តងទៅម្ដងទៀតចាការតាក់តងជាលើកទី2បងប្អូនណាដូចនេះខ្ញុំបាននិយាយប្រាប់អញ្ចឹងបើសិនជាយើងតាក់តងចំនួន3ដងតាក់តងអត់ចូលអូ បាទបាទពីរដង 5000ដុល្លារណាបងប្អូនអរគ្នា5000ដុល្លារចាអូហូយស្ដាយមែនតើបងអឺឈ្មោះហ៊ានសុភាព បាទ អញ្ចឹងគាត់អាយុ34ហើយអញ្ចឹងគាត់ប្អូនខ្ញុំដូច្នេះសោកស្ដាយខ្លាំងមែនទែនប៉ុន្តែនៅសល់ម្ដងទៀតណាចាអរគុណច្រើន អរគុណច្រើន នៅសល់ម្ដងទៀតអញ្ចឹងបងប្អូនចាចាំស្ដាប់ទាំងអស់គ្នា អូហូ អូយសោកស្ដាយមែនទែនចា បាទ ចូលរួមសោកស្ដាយចំពោះអតិថិជនហាងពេជ្រឈ្មោះហ៊ានសុភាពភេទស្រីណាចាដែលនៅទួលស្អីគេនេះទួលវែលវែចាទួលវែទួលវៀខេត្តបៃលិនចឹងទេគឺគាត់អត់បានទេមិននេះគឺចាត់ឈ្មោះគាត់ហើយគឺយើងចាខលរយៈពេល3ដងហើយតាមលក្ខខណ្ឌដូច្នេះសន្លឹកឆ្នោតនេះចាត់ទុកជាមោខៈហើយប៉ុន្តែដោយសារបងស្រីមានសំណាងចឹងទេខ្ញុំសូមរក្សាសន្លឹកឆ្នោតនេះទុកទៅចាប់10000ដុល្លារនៅខែក្រោយចុះណា បាទ ចា អរគុណ ចាឥឡូវនេះសន្លឹកឆ្នោតទី1ត្រូវបានចាត់ទុកជាមោខៈហើយឥឡូវនេះយើងធ្វើការចាប់រង្វាន់ចា5000ដុល្លារសារឡើងវិញម្ដងទៀតឥឡូវបងប្អូនអរគ្នាជាពិសេសអតិថិជននៅហាងពេជ្រតែម្ដងចាអញ្ចឹងចូលរួមចារាប់ទាំងអស់គ្នាអ្នកដែលគាត់មានអតិអ្នកដែលគាត់ជាអតិថិជនគាត់នៅតាមគេហដ្ឋានអញ្ចឹងគាត់ចាំផ្ទៀងឈ្មោះទាំងអស់គ្នាតោះ បាទតោះទីឈ្មោះទាំងអស់គ្នាណា តោះឥឡូវរាប់ទាំងអស់គ្នាបងចាំម្ដងហ្មងណាតោះរាប់ទាំងអស់គ្នាបងប្អូន1 2 3តោះឥឡូវនេះបងប្អូនអ្នកគ្នាតើសំណាង5000ដុល្លារបានទៅលើអតិថិជនហាងពេជ្រណាត្រីរូបនេះចាបាទស្លឹកពណ៌ក្រហមទៀតហើយបងប្អូនអ្នកគ្នាអើយចាតោះឥឡូវនេះយើងចង់ដឹងថាបានទៅលើឈ្មោះអីបងប្អូនចា ពុតទាំងអស់គ្នាបាទណាបាទ តោះវ៉ាវ គប់ ឈ្មោះរឿនភិភិរៈហ៎ ភីរៈ រឿនភិរៈ រៀនពីរៈបាទ ចាភេទប្រុសអាយុ27ឆ្នាំប៉ុន្តែយើងអត់ទាន់ចាយើងអត់ទាន់ដឹងថាតើសន្លឹកឆ្នោតនេះបានទៅលើគាត់100%ដែរឬអត់ទេពីព្រោះលក្ខខណ្ឌយើងតតែ call ចូល surprise គាត់ទៅយើងជូនទឹកប្រាក់តាម បាទបាទ តាមហ្នឹងអញ្ចឹងតោះឥឡូវយើង call ទាំងអស់គ្នា បាទ លេខ096 096 25 25 35 35 53 53 លេខ6 លេខ6 ចាមិញនេះគឺថាសោកស្ដាយខ្លាំងមែនតែនចំពោះអតិថិជនម្នាក់ដែលចាប់ត្រូវ5000ដុល្លារហើយតាក់ទងអត់បានចាវ៉ាវអបអរសាទរហួមចាជំរាបសួរអូនចាអូនអធិស្ឋានអូនឈ្មោះអីគេដែរអូន ក៏ពីណាគេវិញ អូចាខ្ញុំខ្ញុំខលពីខាងហាងពេជ្រតាត្រីបងអឺអូន អូអូបាទបាទ ចា ឈ្មោះរឿនភីរៈ អូចាចាអូនអធិស្ឋានអូនធ្លាប់អឺទិញពេជ្រទិញអីនៅខាងពេជ្រចាតាណាឯអូន ធ្លាប់ដែរបងធ្លាប់ អូចាអូនចាហើយអូនមានធ្លាប់បានដាក់ស្លឹកឆ្នោតចូលទៅក្នុងធុងឆ្នោតថនហាងពេជ្រគាត់ទេ ធ្លាប់បងធ្លាប់ អូហើយប្រហែលថ្ងៃនេះអូនមានបានញាក់ភ្នែកញាក់អីអត់ ដូចជាអត់ផងបង អញ្ចឹងហើយ ខ្ញុំអត់ទៅគ្មានអីញាក់ភ្នែកអីផង អូហើយមានយល់សពល្អអត់ចុះ អត់ទេបងអើយយល់តក៏អត់ដែរ អូហើយអញ្ចឹងអូនមានដឹងថានៅពេលដែលអូនដាក់ស្លឹកឆ្នោតចូលទៅហាងពេជ្រទៅអូនមានសង្ឃឹមថានឹងឈ្នះរង្វាន់ពិតអត់ អឺអារឿងរង្វាន់ហ្នឹងខ្ញុំដឹងតែមានពិតទេប៉ុន្តែគាត់ថាអារង្វាន់ដែលត្រូវខ្ញុំហ្នឹងអត់សូវសង្ឃឹមទេតាមមានអ្នកគាត់ដាក់តិចច្រើនណាស់អញ្ចឹង ចាចាចាអញ្ចឹងអូនធ្លាប់មកហាងពេជ្រត្រីដណាមប្រហែលដងដែរអូន អឺខ្ញុំធ្លាប់ទៅដូចជា3ដងហ្នឹង វ៉ាវ លេចបាត់ហើយដោយសារជូនប៉ាម៉ាក់ខ្ញុំទៅតិចផងជូន អូនទៅទិញហើយទៅទិញខ្លួនឯងផងអញ្ចឹងណា ចាចាអញ្ចឹងអធិស្ឋានអូនសូមអូនជួយប្រាប់ឈ្មោះអូនម្ដងទៀតហើយនឹងអាយុហើយទីតាំងដែលអូនស្នាក់នៅបន្តិចបានអត់អូន បាទបាទខ្ញុំឈ្មោះរឿនភិរៈ ចា ខ្ញុំនៅភូមិសាលាលេខ5ឃុំអូរស័យស្រុកកំពង់ត្លាយខេត្តកំពង់ឆ្នាំង វ៉ាវអញ្ចឹងចូលរួមអបអរសាទរអូនត្រូវទឹកប្រាក់ចូលរួមអបអរអូនត្រូវទឹកប្រាក់5000ដុល្លារ មិនមែនបង ត្រូវ5000មែនបងចាអូនហើយអូនមានដឹងថាថ្ងៃហ្នឹងជាថ្ងៃដែលចៅដណាគាត់ចាប់ឆ្នោតអត់អូន អូបងអីថាខ្ញុំរវល់ពេលយកដល់ពេលអញ្ចឹងខ្ញុំភ្លេចដែរកាលនោះគាត់ប្រាប់ដែរប៉ុន្តែខ្ញុំភ្លេច ចាចាចាតែចេះសំណាងទូរស័ព្ទអូន call ចូលបើថា call អត់ចូលលក្ខខណ្ឌយើងអត់ជូនឲ្យទេអញ្ចឹងអូន កាលនោះខាងបងប្រុសគាត់ប្រាប់ដែរគាត់ថា call ទៅ3ដង ចា បាទ អឺហើយអូនមិញ call ម្ដងអត់ចូលទេហើយក៏ចូលហ្មង ចូលហ្មង អូចូលហ្មង ចូលហ្មង OK ទៅកាន់ទូរស័ព្ទអញ្ចឹងហ៎បង អូចាសំណាងមែនតើអញ្ចឹងអូនមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលចាប់ឆ្នោតទៅចំឈ្មោះអូនហើយត្រូវបាន5000ដុល្លារទៀត អូសប្បាយចិត្តណាស់បងខ្ញុំមិនដឹងស្មានថាអឺចាប់ត្រូវឈ្មោះខ្ញុំអញ្ចឹងណា ចា ដឹងថារង្វាន់ហ្នឹងដឹងតែមានប៉ុតហើយ ចា ព្រោះប៉ុន្តែគាត់ថាអ្នកគាត់ទៅទិញហ្នឹងក៏ច្រើនដែរអញ្ចឹងខ្ញុំមិនដឹងស្មានថាអាមកស្លឹកហ្នឹងគឺត្រូវត្រូវខ្ញុំអញ្ចឹងសប្បាយចិត្តណាស់បង ចានិយាយទៅត្រូវ5000បានចាយចូលឆ្នាំទៀតអញ្ចឹងសូមប្រាប់លក្ខខណ្ឌអូនបន្តិចហើយក៏ខ្លាចមានជនឆោបមកខ្លាញ់បន្លំអីទេតអូនអញ្ចឹងណាអញ្ចឹងអូអត់ទៅណាចាអោះចូលទៅ នឹងនិយាយហ្នឹង ចង់អីនេះហ្នឹងហើយខ្លាចមានជនឆោបបោកអីទេតអូនអញ្ចឹងទេខាស្អែកគឺអូនមកបើករង្វាន់នៅហាងពេជ្រណាអូនណា អឺម៉ោងប្រហែលដែរបង ម៉ោងចាំសហការីយើងប្រាប់ចា អញ្ចឹងអញ្ចឹងខ្ញុំត្រូវត្រៀមខ្លួនទៅមកប្រហែលព្រោះដោយសារស្អែកខ្ញុំត្រូវទៅវិញខ្ញុំនៅខេត្តអញ្ចឹងហ៎បង ចាចាអញ្ចឹងនៅពេលដែលចប់ live គឺសហការីយើងនឹងប្រាប់អូនថាម៉ោងប៉ុន្មានហើយដោយសារអាស្រ័យទៅលើបងខ្លាចបងស្អែកអត់អត់តនេម៉ោងពេលព្រឹកឬមួយពេលថ្ងៃអីចឹងណាហ្នឹងហើយយើងត្រូវជួបគ្នា ខាងបងប្រាប់មុន1ម៉ោងនេះដែរបងអី អូយគេប្រាប់ហើយលោកអើយ គេមិនមែនប្រាប់មុន1ម៉ោងទេគេប្រាប់ជប់ហ្នឹងអូនសម្លាញ់ បាទបង គេប្រាប់យប់ហ្នឹងឲ្យអូនមកទទួលរង្វាន់ចាហើយអរគុណច្រើន ដែលបានគ្រប់គ្រងហាងពេជ្រចែត្រីដាណាចា បងបាទ ចាហើយមានអីដើម្បីផ្ដាំផ្ញើទៅកាន់អតិថិជនដែលគាត់អត់ទាន់ត្រូវទេអូន អូខ្ញុំអឺផ្ដាំផ្ញើទៅអតិថិជនថារង្វាន់ពិតជាមានពិតមែន ចា អឺយើងមិនអាចប្រកាសថាត្រូវយើងទេដោយសារអ្នកទិញគាត់ ច្រើន អញ្ចឹងណាហើយ ចា ថ្ងៃនេះខ្ញុំសំណាងដែលស្លឹកឆ្នោតមកស្លឹកដែរអឺគាត់ចាំហ្នឹងត្រូវខ្ញុំអញ្ចឹងណាខ្ញុំសប្បាយចិត្តណា ចា សូមឲ្យអតិថិជនរបស់គាត់ទាំងអស់ហ្នឹងព្យាយាមបន្តទៀតគុំថា ចា ខ្ញុំទេ ចាអូនអញ្ចឹងសូមបញ្ជាក់បងប្អូននេះឥឡូវនេះចែកំពុងតឡាយផ្ទាល់អូនអាចចូលមើល page ចែដាណាបានចាកំពុងតឡាយផ្ទាល់ បាទ ចា ចាំពេលចប់ពីហ្នឹងទៅខ្ញុំមើលបង ចាអរគុណអូនណា បាទបាទ ចា បាទ បងប្អូនទាំងអស់គ្នាឥឡូវនេះយើងរកឃើញជាមួយនឹងអឺម្ចាស់រង្វាន់5000ដុល្លារហើយអញ្ចឹងទេស្អែកយើងនឹងជួបពួកគាត់ទាំងអស់គ្នានៅក្នុងការ live ផ្ទាល់ទៀតអញ្ចឹងសម្រាប់បងប្អូនអ្នកដែលគាត់អត់ទាន់មានឱកាសនៅក្នុងការត្រូវអាចទេអញ្ចឹងបងប្អូនអ្នកដែលគាត់អត់ទាន់មានឱកាសនៅក្នុងការត្រូវកុំអស់សង្ឃឹមណាពីព្រោះស្លឹកឆ្នោតនេះគឺយើងចាតិចទៀតនេះគឺយើងចាប់ចាដើម្បីមិញបាន5ស្លឹកអញ្ចឹងគឺយើងប្រាប់ចាប់5សន្លឹកដើម្បីចាមានឱកាសនៅក្នុងការចាប់ជាមួយនឹងសន្លឹកឆ្នោត10000ដុល្លារបន្ថែមទៀតអញ្ចឹងឥឡូវនេះនាងខ្ញុំចាសូមឲ្យបងប្អូនទាំងអស់គ្នារងចាំមើលថាតើចាបងអូនឈ្មោះរឿនភិរៈចាដែលគាត់មានសំណាងនៅក្នុងការបានឈ្នះជាមួយនឹងទឹកប្រាក់5000ដុល្លារស្អែកជួបគ្នាទាំងអស់គ្នាគាត់ឮសូរថាគាត់មកហាងពេជ្រយើងរយៈពេល3ដងណាបងប្អូនចារយៈពេល3ដងដែរគាត់ជួនប៉ាម៉ាក់គាត់មកតោះឥឡូវនេះប្តីចាប់រង្វាន់មើលមិញមួយអីមិញមួយដោយសារបងស្រីម្នាក់គាត់ត្រូវហើយក៏អត់បានចឹងទេឥឡូវនេះយើងចាប់4ស្លឹកទៀតដើម្បីយកទៅភ្ជាប់ជាមួយនឹងទឹកប្រាក់10000ដុល្លារតោះ ចាប់9មកឬមិនសិន 4ហ្មងក៏បានដែរ មកបាន ចា តោះបងនេះបាទលេបដៃយកបាទនេះទេ ចា1 2អូ4ល្មម បាទ ចាអឺ អីក៏ត្រូវម្លេះលោកហើយចាអញ្ចឹងនេះគឺសន្លឹកឆ្នោតដែលយើងត្រៀមចាឆ្ពោះទៅកាន់10000ដុល្លារនៅខែក្រោយនេះហើយបងប្អូនណាចានេះទឹកប្រាក់10000ដុល្លារនៅខែក្រោយចា OK ហើយសន្លឹកឆ្នោតនេះគឺយើងនឹងធ្វើការផ្ទេរចាផ្ទេរពីសន្លឹកឆ្នោតពណ៌ក្រហមទៅដល់សន្លឹកឆ្នោតពណ៌ខៀវវិញចាពីព្រោះគេដោយសារខែលោថាចៃដណានៅតែបន្តចាប់រង្វាន់5000ដុល្លារបន្តទៀតអញ្ចឹងគឺគាត់នឹងមានឱកាសនៅក្នុងការឈ្នះ10000ដុល្លារអញ្ចឹងសម្រាប់អឺប្អូនស្រីដែលអានេះប្អូនស្រីដែលឈ្មោះហ៊ានសុភាពនេះដោយសារតាក់ទងអត់ចូលអញ្ចឹងខ្ញុំភ្ជាប់គាត់ទៅជាមួយនឹងសន្លឹកឆ្នោតនៅខែក្រោយបន្ទាប់ទៀតចាប់យក10000ដុល្លារចាអញ្ចឹងសម្រាប់អតិថិជនហាងពេជ្រដាណាត្រីទាំងអស់គ្នាត្រៀមទាំងអស់គ្នានៅក្នុងការចាប់ជាមួយនឹងរង្វាន់10000ដុល្លារតោះអូនតោះយកយកទៅហ្មងណាតោះសន្លឹកឆ្នោតនេះគឺយើងនឹងរក្សាទុកទៅខែក្រោយនេះចាខែ5នេះគឺយើងចាប់ជាមួយនឹង10000ដុល្លារទៀតហើយសម្រាប់អតិថិជនជាពិសេសអូនស្រីអូនប្រុសអូនអើយសុំចាជាពិសេសអូនប្រុសចារឿនភិរៈ បាទណា ថ្ងៃស្អែកនេះមកយកលុយ5000ដុល្លារចាយលេងចូលឆ្នាំហាងពេជ្រដាត្រីគឺថាប្រកល់ពិតពិតចែកពិតពិតផ្ដល់រង្វាន់ពិតពិតប៉ុន្តែអីដែលសំខាន់សម្រាប់បងប្អូនដែលជាអតិថិជនដែលគាត់អត់បានត្រូវជាមួយនឹងរង្វាន់ពីហាងពេជ្រយើងបងប្អូនចូលកុំអស់សង្ឃឹមចាពីព្រោះអីគេចារង្វាន់គឺទី1បងប្អូនបានចាប់រង្វាន់ភ្លាមភ្លាមហើយទី2បងប្អូនបានជាមួយនឹងការផ្សងសំណាងចាសំណាងការផ្សងសំណាងមិនមែនជាសំណាងទូទៅគ្រប់មនុស្សទាំងអស់ទេគឺមានតែម្នាក់ទៅពីរនាក់តែប៉ុណ្ណោះដែរគាត់មានសំណាងអញ្ចឹងទេបើសិនជាសំណាងយើងមានអត់ទាន់ដល់ក៏យើងអត់ទាន់មានឱកាសដែរនៅក្នុងការឈ្នះរង្វាន់5000ដុល្លារនេះនឹងជួបបងប្អូនហើយដែលជាអតិថិជនទាំងអស់គ្នានឹងបង្ហាញមុខនៅថ្ងៃស្អែកអញ្ចឹងទេ10000ដុល្លារចាប់នៅខែក្រោយបងប្អូនអតិថិជនទីច្រឡំថាអូលេងចាប់5000ដុល្លារហើយឈប់ចាប់មែនអត់ទេណាចឹងគឺខែក្រោយនេះគឺយើងនឹងធ្វើការបន្តការចាប់ឆ្នោតរហូតចាអញ្ចឹងទេខែក្រោយនេះយើងចាប់ចំនួន10000ដុល្លារតែអីដែលសំខាន់សូមអបអរសាទរទៅកាន់ប្អូនប្រុសរឿនរឿនអីគេតោះឥឡូវម្ដងទៀតសូមផ្ទះដៃអបអរសាទរទៅកាន់ប្អូនប្រុសឈ្មោះរឿនភិរៈអូយនិយាយទៅថាអតិថិជនហាងពេជ្រដាណាត្រីនៅពេលដែលទិញហើយគឺថាមិនត្រឹមតែបានពេជ្រសុទ្ធធម្មជាតិពាក់ទេគឺថាមានដល់ទៅសំណាងទៀតបងប្អូនអ្នកគ្នាចាហើយអ្នកខ្លះគាត់មានឱកាសសំណាងគាត់ចាប់ដល់50ដុល្លារ100ដុល្លារត្រូវភ្លាមភ្លាមទៀតតោះឥឡូវនេះបើបងប្អូនចង់បានចាមហារង្វាន់ផ្សេងផ្សេងក៏ដូចជាសំណាងផ្សេងផ្សេងបងប្អូនអាចចូលមកទិញពេជ្រនៅហាងចែកត្រីដាណាបានចាតោះឥឡូវនេះកម្មវិធីចាប់ឆ្នោតរបស់យើងត្រូវបានបញ្ចប់ហើយបងប្អូនណាចាឥឡូវនេះជួបនាងខ្ញុំនៅខាងក្រោយម្ដងទៀតចាចាអញ្ចឹងអ្នកដែលគាត់អត់ទាន់ត្រូវរង្វាន់កុំអស់សង្ឃឹមណាពីព្រោះគេដោយសារហាងពេជ្រយើងនៅតែបន្តការចាប់រង្វាន់ខែក្រោយចំនួន10000ដុល្លារអញ្ចឹងសន្លឹកឆ្នោតដែលយើងរក្សាទុកបងប្អូនចាចាប់ម្ដងទៀតណាបងប្អូនចានៅខែក្រោយនេះមកចំនួន10000ដុល្លារបងប្អូនចាចុចចឹង Hello ចានិយាយទៅចាប់ភ្លាមបកលលុយភ្លាមតែម្ដងថ្ងៃស្អែកនេះយើងនឹងជួបជាមួយនឹងអតិថិជនដែលគាត់ត្រូវជាមួយនឹងទឹកប្រាក់5000ដុល្លារហើយណាបងប្អូនអរគ្នាហើយ10000ដុល្លារយើងចាប់ខែក្រោយ10000ដុល្លារយើងចាប់ខែក្រោយហើយណាបងប្អូនតោះឥឡូវនេះយើងរងចាំអីទៀតបងប្អូនអរគ្នាមកទិញពេជ្រដើម្បីផ្សងសំណាងទាំងអស់គ្នាក៏ដូចជាមកទិញពេជ្រពាក់ជាមួយនឹងចា បាទ ពេជ្រសុទ្ធធម្មជាតិ ពេជ្រស្អាតមែនតើបាទណាហើយ ចា អតិថិជនបាទរាល់អតិថិជនចាស់ថ្មីបងប្អូនអាចអញ្ជើញមកបានផ្ទាល់បាទហើយទិញពេជ្រចាប់ពី2ជាងឡើងទៅបងប្អូនមាន នៅចិត្តហ្នឹងចាំយក គេហៅថាចាប់យករង្វាន់ភ្លាមៗតែម្ដងលុយសុទ្ធតែម្ដងណាបាទហើយបញ្ជាក់ហើយបញ្ជាក់ទៀតបាទពាក់ព័ន្ធជាមួយនឹងទឹកប្រាក់ចំនួន1ដុល្លារបងប្អូនណាខែ5យើងធ្វើការចាប់យករង្វាន់ម្ដងទៀតបាទណាហើយថាតើអតិថិជនរូបណានឹងឈ្នះរង្វាន់10000ដុល្លារបាទនៅខែ5ខាងមុខនេះណាបាទ ចាឥឡូវនេះឆ្លៀតពេលឥឡូវនេះយើងចប់ចាប់រង្វាន់ហើយយើងសូមណែនាំជាមួយនឹងសាប៊ូកក់សក់ចាសាប៊ូកក់សក់នឹងឈុតកូនភ្លោះផងយើងអញ្ចឹងបកគលទូនទីឲ្យប្តីលក់ទៅមកចា បាទសូបាទអញ្ចឹងបងប្អូនគ្នាបាទសូមជម្រាបបងប្អូនមានចម្ងល់កន្លែងណាបងប្អូនអាចសួរបានពាក់ព័ន្ធជាមួយនឹងកម្មវិធី ហាងពេជ្របណ្ណាត្រីណាបាទអញ្ចឹងបងប្អូនទិញពេជ្រ200ជាងបាទបានពេជ្រពាក់តែម្ដងហើយបានចាប់លូកចាប់យករង្វាន់ភ្លាមៗបាទហើយបងប្អូននឹងមានឱកាសបាទហើយសម្រាប់ស្លឹកឆ្នោតដែលយើងចាប់មកហ្នឹងគឺយើងទុកបាទរហូតដល់ថ្ងៃខែ5បាទចាប់យករង្វាន់បាទចំនួន5 10000ដុល្លារបាទនៅខែ5ខាងមុខនេះតែម្ដងណាបាទនៅខាងព្រៃភ្នៅយើងតោះឥឡូវចូលមកដល់ផលិតផលយើងបាទសម្រាប់សាប៊ូកក់សក់យើងបាទណាហើយឬក៏ជាមួយនឹងជប់ព្យាបាលស្បែកមុខយើងណាបាទនេះបាទអញ្ចឹងបងប្អូនអរគ្នាបងប្អូនចង់បានមួយណាបងប្អូនទម្លាក់លេខបុកទីតាំងណានេះយើងមានជាមួយនឹងអឺសម្លេងជុតមុខទឹករ៉ែរបស់យើងបាទណាបាទទិញមកកំប៉ុងថែមមកកំប៉ុងអីអត់ថែមទេច្រឡំ ទិញមកកំប៉ុង free សេវាច្រឡំសើមិញ បាទច្រឡំសើមិញបាទ ញាប់ញាប់ញាប់ពេកថែមរហូត បាទអញ្ចឹងអញ្ចឹងបងប្អូននៅក្នុងនេះបាទសម្រាប់បងប្អូនដែលចង់បានប្រភេទសាប៊ូកក់សក់ទិញគឺយើង free សេវាកម្មជូនណាទិញមួយយើង free សេវាកម្មជូនណាបាទទិញយិនសិនក៏យើង free ដែរណាយិនសិនថែមស្លឹកឆ្នោតមួយបាទទិញយិនសិនមួយប្រអប់យើងថែមស្លឹកឆ្នោតមួយយើង free សេវាកម្មមួយបាទទិញអីក៏ក៏ free ដែរបាទទិញអីក៏ free សេវាកម្មដែរ delivery ហ្មងបាទហើយចំពោះបងប្អូនដែលសោយ អូស្គាល់សោយ អឺ Hassan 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 2បាទអញ្ចឹងបងប្អូនគ្នាសម្រាប់បងប្អូនដែលចង់បានគេហៅថាផលិតផលយូរយកទៅលក់បន្តឬក៏យកទៅប្រើប្រាស់បាទគឺយើងមានបាទណាគឺយើងយើងមានសាប៊ូដោះខ្លួនសាប៊ូកក់សក់បាទមានអឺគេហៅថាអាហារបំប៉នជំនួយសុខភាពបាទណាមានពីរប្រភេទបាទគឺសារាយនិងយិនសិនបាទយិនសិនយើងគឺជាប្រភេទអាហារបំប៉នបាទជំនួយសុខភាពបាទខាងក្នុងហើយអ្វីសំខាន់គឺជំនួយដល់ស្បែកបាទគឺភ្លឺចេញពីខាងក្នុងតែម្ដងសម្រាប់បងប្អូនដែលមានស្បែកស្អាតណាបាទហើយបងប្អូនដែលមានការៈឬក៏ឈឺកាពះពោះវៀនបាទមានបញ្ហាកាពះពោះវៀនបងប្អូនបងប្អូនញ៉ាំជាមួយយិនសិនបានណាក្មេងចាស់ប្រុសស្រីញ៉ាំបានដូចគ្នាសម្រាប់យិនសិនរបស់យើងបាទក្មេងចាស់ប្រុសស្រីញ៉ាំបានដូចគ្នាសម្រាប់យិនសិនរបស់យើងគឺអត់ប៉ះពាល់ទៅដល់សុខភាពទេគឺបាទជំនួយសុខភាពបាទជំនួយសុខភាពចេញពីខាងក្នុងតែម្ដងសម្រាប់យិនសិនរបស់យើងណាបាទយិនសិនគឺជាប្រភេទហាមពន់កុំច្រឡំណាបាទគឺជាប្រភេទហាមពន់មិនមែនជាថ្នាំព្យាបាលទេបាទណាទោះបងប្អូនអត់ជាទោះបងប្អូនមិនឈឺក៏ដោយឈឺក៏ដោយបាទគឺញ៉ាំបានដូចគ្នាណាសម្រាប់យិនសិនរបស់យើងបាទអឺបាទអញ្ចឹងបងប្អូនអ្នកគ្នាដូចខ្ញុំជម្រាបអញ្ចឹងទិញយិនសិនមួយប្រអប់យើង free សេវាកម្មជូនបាទនឹងថែមស្លឹកឆ្នោតមួយនៅក្នុងយិនសិនគឺមានប្រអប់មានលុយសុទ្ធចំនួន5000រៀលរហូតដល់5 2000ដុល្លារណាហើយយើងបានស្លឹកឆ្នោតមួយចាប់យករង្វាន់ធំបាទនៅថ្ងៃនៅខែ12ចុងឆ្នាំយើងតែម្ដងបាទខែ12នេះគឺយើងចាប់យករង្វាន់ធំបាទជាមួយនឹងយិនសិនរបស់យើងហើយនឹងសារាយបាទអញ្ចឹងទឹកប្រាក់នៅចុងឆ្នាំគឺ10000ដុល្លារណាសម្រាប់បងប្អូនដែលទិញយិនសិននិងសារាយបាទបានស្លឹកឆ្នោតមួយនេះបានស្លឹកឆ្នោតមួយបាទទុកចាប់យករង្វាន់ធំ10000ដុល្លារមួយរង្វាន់នៅខែ12នេះតែម្ដងបាទបាទឥឡូវបងប្អូនអរគ្នាមានបញ្ហាពាក់ព័ន្ធជាមួយនឹងសុខភាពក្តីបាទពាក់ព័ន្ធជាមួយនឹងសក់បាទឬក៏ខ្លួនបាទឡើងសម្បោះសង្វាទទួលអីបាទប្រើជាមួយនឹងគេហៅថាចូលជបាក៏បានបាទជាមួយជាមួយនឹងលេចូលជបាយើងគឺមកកំប៉ុង19ទេណាមុនពីមុន30ដុល្លារឥឡូវចុះនៅសល់19ទេអតិថិជនទីពីអតិថិជនអតិថិជនពិតជាពេញចិត្តណាស់តើម្ចាស់ brand ច្រឡំមាត់ promotion រហូតបាទបងបាទច្រឡំមាត់បងច្រឡំមាត់ប៉ុន្តែអត់អីបងយើងផ្លាស់ប្ដូរបានគឺយើង free សេវាកម្មវិញណាបាទ free delivery បាទគឺសម្រាប់សាប៊ូដោះខ្លួនសាប៊ូដោះខ្លួនយើងគឺទិញមួយយើងទិញមួយបាទក៏ free ក៏ free ដែរប៉ុន្តែទិញពីរចំណេញជាងប៉ុណ្ណាទិញមួយ10ដុល្លារទិញពីរ18បាទទិញមួយ10ដុល្លារទិញពីរ18ហើយ free សេវាកម្មជូនបើសិនជាបងទិញមួយក៏បានទិញពីរក៏បានបាទណាបាទសម្រាប់អឺសាប៊ូដោះខ្លួនរបស់យើងណាគឺមានពីរប្រភេទពីរក្លិនបាទកម្ទេចសាការ៉ានិងកម្ទេចពណ៌មាសបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បានបាទចង់ឲ្យប្រពន្ធតើតែបងតែខ្ញុំអត់មានលទ្ធភាពទិញទេបាទបាទបងប្អូនបាទអត់អីទេសន្សំសំទៅបានបាទយើងសំសំទៅបាទគឺ200ជាងក៏យើងអាចពាក់ពេជ្របានដែរបាទមិនមិនថាអីទេបាទគឺគឺយើងអត់គេហៅថាហាងពេជ្រយើងគឺគេហៅថាអឺផ្ដល់ជូនបងប្អូនមកមើលលេងក៏បានដែរបាទគឺ free បងបាទមកមើលលេងក៏បានបាទថតរូបលេងក៏បានបាទគឺបងប្អូនដែលអញ្ជើញមកគឺសុទ្ធតែអតិថិជនទេបាទណាបាទមាន200ជាងក៏អាចទិញបានដែរបាទអ្វីសំខាន់គឺយើងមាននៅសាប៊ូរបស់ខ្លួនបាទជួយឲ្យស្បែកបងប្អូនគឺភ្លឺរលោងបាទបាត់នៅកទួលរមាស់ បាទឬក៏សង្វាឬក៏មុនអញ្ចឹងណាបាទក្មួយខ្ញុំដាក់ពាក្យយូរហើយអត់ឃើញខហើយអត់យល់បាទអញ្ចឹងបងប្អូនអរគ្នាសម្រាប់បងប្អូនដែលចង់បានប្រភេទសាប៊ូដោះខ្លួនបាទកំទេចសានការ៉ាឬក៏សាប៊ូកំទេចពណ៌មាសយើងណាបាទអឺគឺតម្លៃត្រឹមតែ10ដុល្លារទេបងប្អូនយក2គឺ18យើង free សេវាកម្មជូនបាទហើយសម្រាប់ផលិតផលមួយណាក៏បានដែរគឺយើង free សេវាកម្មទាំងអស់ទិញមួយក៏ free ទិញពីរក៏ free បាទកុំច្រឡំថា free ផលិតផលណាបាទ free សេវាបាទ free សេវាកម្មបាទណាបាទអញ្ចឹងបងប្អូនទាំងគ្នាដល់ដឹងណាពាក់ព័ន្ធជាមួយនឹងសាប៊ូដុសខ្លួនយើងណាបាទហើយជាមួយនឹងសាប៊ូកក់សក់ដូចគ្នាបាទមុននឹងមានបញ្ហាសក់ជុះសក់ដាច់សក់អឺសក់ជុះសក់ដាច់កែបាទឬក៏សក់ងាប់ឬក៏បែកចង់បាទពុជបាទតំពៃអីបាទអាចស្កក់ជាមួយនឹងសាប៊ូ NMP បានបាទនេះគឺជាសាប៊ូដែលបញ្ឈប់ការជ្រុះបាទធ្វើឲ្យសក់យើងដោះបានក្រាស់តែម្ដងបាទសាប៊ូនេះគឺល្អមែនទែនខ្ញុំប្រើខ្ញុំកក់ផ្ទាល់បាទសម្រាប់សាប៊ូកក់សក់មួយនេះណាបាទខ្ញុំកក់ផ្ទាល់តែម្ដងហើយអ្វីសំខាន់តម្លៃត្រឹមតែ13ដុល្លារទេបាទយកមួយ free សេវាកម្មយកមួយ free delivery បាទយកពីរក៏ free ដូចគ្នាបាទយកមួយ free delivery ហើយបងប្អូនយកជាមួយឈុត spa គឺត្រឹមតែ19ទេបាទត្រឹមតែ19តែប៉ុណ្ណោះបាទសម្រាប់គេហៅថាអឺសាប៊ូរបស់យើងណាបាទហើយចំពោះបងប្អូនដែលមាននៅស្បែកស្បែកមុខបាទស្បែកមុខឡើងមុនឡើងជាំអាចរុយបាទឡើងកទួលក្រហមបាទរមាស់មុខឬក៏ឡើងមុនជាំអាចស្នាមផ្សេងផ្សេងបាទអាចរុយផ្សេងផ្សេងបាទជាមួយនឹងឈុតព្យាបាលស្បែកមុខយើងគឺមានទេបាទឈុតព្យាបាលស្បែកមុខយើងគឺឈុតព្យាបាលស្បែកមុខពេលយប់ពេលថ្ងៃអញ្ចឹងទៅបាទអញ្ចឹងតម្លៃត្រឹមតែ40ដុល្លារទេបងប្អូនយកពីរគឺ50ដុល្លារ free សេវាកម្មយកមួយក៏ free ដែរបាទយកមួយយើង free សេវាកម្មដូចគ្នាណាបាទសម្រាប់បងប្អូនដែលមាននៅបញ្ហាស្បែកមុខបាទបញ្ហាស្បែកមុខបងប្អូនពីមុនប្រើប្រាស់ផលិតផលគេមិនត្រឹមត្រូវពេលខ្លះឡើងខ្លាញ់ឡើងវាឡើងធ្វើមុខខូចឯងបាទហើយហើយបងប្អូនខ្លាចនឹងប្រើផលិតផលផ្សេងទៀតអញ្ចឹងបងប្អូនកុំខ្លាចបងប្អូនតសាក់មិនដឹងបើសិនជាបងប្អូនសាក់ទេបងប្អូនដឹងថាគុណប្រយោជន៍របស់ផលិតផលនីមួយៗគឺគឺល្អដល់កម្រិតណាទេបាទគឺផលិតផលយើងគឺមានស្តង់ដារហើយមានគុណភាពល្អសម្រាប់ឈុតមុខយើងនេះគឺខ្ញុំប្រើផ្ទាល់បាទចង់បានតែអត់លុយទិញទេបាទបាទបងអូន បាទអត់អីទេសំសំបានណាបាទអញ្ចឹងបងប្អូនអរគ្នាសម្រាប់បងប្អូនដែលចង់បានឈុតមុខព្យាបាលយើងគឺបាទអាចសាក់ប្រើបានបាទក្មេងចាស់ប្រុសស្រីប្រើបានគ្នាសម្រាប់ឈុតព្យាបាលយើងគឺអឺជួយបាទព្យាបាលហើយយើងមានជាប្រភេទអឺលេការពារបាទលេការពារផ្សេងហើយនឹងឈុតព្យាបាលផ្សេងបាទលេការពារបាទយកពីរឈុតយើង free សេវាកម្មជូនណាយកពីរឈុតយើង free សេវាកម្មជូនបាទតម្លៃ12ដុល្លារបើសិនជាបងបងប្អូនយកតែមួយទេបាទយកមួយបាទ7ដុល្លារណាយកមួយ7ដុល្លារបាទយកពីរ12ដុល្លារយើង free សេវាកម្មជូន25ខែក្រង់ណាបាទសម្រាប់បងប្អូនដែលយកពីរណាឈុត sunscreen របស់យើងប្រភេទ sunscreen នេះបងប្អូនធ្លាប់គឺជាបងប្អូនមួយចំនួនធំបានស្គាល់ប្រភេទ sunscreen នេះត្រូវអត់តែគុណភាពខុសគ្នាតម្លៃគឺទៅតាមគុណភាពផលិតផលបាទដូចជា sunscreen របស់ NP យើងពិសោធន៍គឺល្អមែនទែនគឺសម្រាប់សាច់លេបាទសាច់លេរបស់វាគឺទន់ក្អូបត្រជាក់បាទលាបចូលមុខគឺម៉ត់វាម៉ត់ចូលចូលមុខតែម្ដងហើយសម្រាប់តម្លៃវិញគឺត្រឹមតែ7ដុល្លារទេបងប្អូនណាបាទគឺមានសំណើ24ម៉ោងបាទមានសំណើ24ម៉ោងសម្រាប់បងប្អូនដែលស្រឡាញ់ផ្ទៃមុខបាទនេះ sunscreen យើងណាមានសំណើ24ម៉ោងណាបាទហើយត្រជាក់មុខតែម្ដងបាទការពារ UV ពីពន្លឺព្រះអាទិត្យបាទធ្វើឲ្យស្បែកមុខយើងភ្លឺបាទចំពោះ sunscreen នេះបាទហើយចំពោះ baby បាទ baby គឺជាប្រភេទម្សៅទ្រនាប់បាទម្សៅទ្រនាប់បិទបាំងស្លាកស្នាមផ្សេងផ្សេងណាបាទនេះបាទគឺធ្វើឲ្យស្បែកមុខយើង glow ស្អាតមែនទែនបងប្អូនដែលបងប្អូនណាខ្លះដែលមិនគេហៅថាមិនចូលចិត្ត make up ច្រើនបាទលាបតែ baby ហើយជាមួយនឹង sunscreen ណាខ្ញុំធានាឲ្យស្អាតហ្មងបាទហើយតម្លៃវិញគឺ12ដុល្លារបាទតម្លៃ12ដុល្លារទេណាបាទសម្រាប់បងប្អូនដែលចង់បាន sunscreen និង baby cream ណាបាទតមកដល់គ្នាយើងមានឈុតព្យាបាលផងយើងមានឈុតការពារផងបាទឈុតព្យាបាលផ្សេងឈុតការពារផ្សេងកុំច្រឡំណាបាទបាទហើយចំពោះបងប្អូនដែលមានបញ្ហាអឺគេហៅថាយន្តសិនរបស់យើងមានបញ្ហាដូចជាអឺបញ្ហាផ្ទះពវៀនបាទបញ្ហាអឺស្លាយស្លាកជើងជឺឆ្អឹងជឺឆ្អែងគេមិនលក់បកមិនលហើយឬក៏អឺ stress បាទពីការងារអញ្ចឹងបងប្អូនញ៉ាំជាមួយនឹងយិនសិនណាបាទគឺ the best តែម្ដងបាទយិនសិនគឺជួយជំនួយសុខភាពមែនទែនតែម្ដងបាទធានាជូនណាបងប្អូនអរគ្នាសម្រាប់បងប្អូនដែលចង់បានណាបាទគឺយិនសិនគឺធានាជូនតែម្ដងហើយយិនសិនក្មេងចាស់ប្រុសស្រីញ៉ាំបានដូចគ្នាអត់ប៉ះពាល់ដល់សុខភាពទេ ពីព្រោះយិនសិនយើងគឺជាប្រភេទអាហារបំពន់បាទវាវាមានវីតាមីន E វីតាមីន B2 បាទនាំចូលពីប្រទេសកូរ៉េតែម្ដងដោយមានការសហការពីក្រសួងមានសមត្ថកិច្ចនៅប្រទេសទាំងពីរបាទហើយក្រសួងយ៉ាងយើងចោះជាការត្រឹមត្រូវសម្រាប់បងប្អូនដែលអឺគេហៅថាចង់ដឹងថាផលិតផលយើងគឺនាំចូលមកពីណាបាទគឺនាំចូលពីរោងចក្រផ្ទាល់តែម្ដងបាទខ្ញុំបានទៅអឺរោងចក្រផ្ទាល់បាទជាមួយនឹងអឺរោងចក្រប្រទេសកូរ៉េណាបាទហើយការវិចខ្ចប់បាទហើយយិនសិនគឺសុទ្ធតែមានគុណភាពទាំងអស់បាទទៅដល់រោងចក្រហើយបានទៅជួបទៅដល់ទៅជួប អ្នកផលិតទៀតបាទគឺល្អមែនទែនសម្រាប់យន្តសិនយើងណាហើយរីឯតម្លៃបងប្អូនទិញមកកំប៉ុងយើង free សេវាកម្មជូនហើយយើងថែមជាមួយនឹងស្លឹកឆ្នោតមួយទៀតបាទណាតន់យើងមាន promotion ចូលឆ្នាំខ្មែរបងប្អូនទាំងគ្នាបាទបាទយើងអឺបងប្អូនទិញទៅបាទគឺយើងថែមសេវាកម្មជូនណា free តែម្ដងបាទ free សេវាយុគមិញយុគមិញដេកយល់សពថាបានទិញមាសចែតែការពិតរកមួយរៀលដាក់ខោប៉ៅគ្មាន ហើយយូសុបក៏អាចជាសំណាងដែរបាទយូសុបក៏អាចជាសំណាងដែរបាទអញ្ចឹងបងប្អូនអរគ្នាបាទគឺសម្រាប់យិនសិនយើងខ្ញុំខ្ញុំបញ្ជាក់បន្តិចយិនសិនយើងគឺអឺទិញមកកំប៉ុងយើង free សេវាកម្មជូនណាហើយចំពោះបងប្អូនដែលមានបញ្ហាការៈបាទគឺបញ្ហាអឺកាពះពពៀនអីគឺយើងអាចញ៉ាំបានណាញ៉ាំបានឬក៏បងប្អូនអត់មានបញ្ហាអីក៏ញ៉ាំបានដែរពីព្រោះពីព្រោះវាជាប្រភេទអាហារបំពន់មិនមែនជាថ្នាំទេបើសិនជាថ្នាំគឺវាគេហៅថាអឺគេថាមានជាពុកមួយពីរបាទប៉ុន្តែនេះជាអាហារបំពន់ទោះមិនឈឺឈឺក៏ញ៉ាំបានដូចគ្នាសម្រាប់យិនសិនរបស់យើងណាបាទបាទតែជួនគាត់មកជួយមកមើលពេជ្របាទមើលពេជ្រនៅហាងដាណាត្រីបាទណាបាទតោះបងប្អូនគ្នាសម្រាប់បងប្អូនដែលចង់បានបាទជាមួយនឹងគេហៅថា XS បាទ XS មកកំប៉ុង free សេវាកម្មដូចគ្នាបាទចាអឺ XS XS គឺនិយាយថាបងប្អូនដែលគេហៅថាអឺ XS ដែលមាននៅគេហៅគីឡូបាទគីឡូហើយកំពុងតែស្វែងរកគេហៅថាថ្នាំសម្រក់គីឡូណាបាទនេះជាប្រភេទស្ករសម្រក់រាងបាទបងប្អូនដែលមានគីឡូ100គីឡូបាទ100គីឡូជាង200គីឡូជាងបាទអឺ80គីឡូជាងញ៉ាំតែមួយញ៉ាំជាមួយនឹង XS គឺធានាជូនដល់ម្ដង XS គឺជាប្រភេទស្ករសម្រក់រាងបាទ4ថ្ងៃស្រក3គីឡូគឺវាអត់ប៉ះពាល់ទៅដល់សុខភាពទេបាទវាវាប៉ះពាល់ដល់សុខភាពទេហើយក៏វាអត់ធ្វើទុកចុកចាប់វាដែរជាមួយនឹងស្ករសម្រក់រាងរបស់យើងបាទហើយចំពោះបងប្អូនដែលអឺស្រីបើសម្រាប់មនុស្សស្រីមនុស្សប្រុសក៏ញ៉ាំបានដូចគ្នាដែរសម្រាប់មនុស្សស្រីមនុស្សប្រុសណាអញ្ចឹងសម្រាប់មនុស្សស្រីមនុស្សប្រុសគឺញ៉ាំដូចគ្នាហើយវិធីប្រើគឺវិធីញ៉ាំគឺមុននឹងយើងក្រោកពីគេងគឺញ៉ាំទឹកមួយកែវបាទយើងមុននឹងយើងក្រោកពីគេងញ៉ាំទឹកមួយកែវទៅហើយអឺបន្ទាប់មកយើងចាប់កាន់ XS បាទហើយញ៉ាំជាមួយទឹកក្តៅអូនណាតែកន្លះម៉ោងក្រោយញ៉ាំឲ្យបានបាទឃើញអញ្ចឹងបាទគឺញ៉ាំធ្វើម៉េចឲ្យអត់អត់ពាត់បាទគឺដឹងលទ្ធផលហើយបាទ4ថ្ងៃក៏បានដែរ4ថ្ងៃគឺស្រក3គីឡូតែម្ដងបើមិនស្រកគឺខ្ញុំធានាអះអាងថាសងលើបងប្អូនជាពិសេសតែម្ដងបាទណាបាទជាពិសេសតែម្ដងពីព្រោះអាហារបងប្អូនពីព្រោះ XS របស់យើងគឺធានាគុណភាពជូនបាទធានាគុណភាពជូនបងប្អូនតែម្ដងណាចំពោះ XS របស់យើងបាទធានាគុណភាពជូនបងប្អូន100%គឺគុណភាពពិតៗតែម្ដងសម្រាប់ XS របស់យើងណាបាទបើសិនជាបងប្អូនឆ្ងល់សម្រាប់អាហារបំពន់របស់យើងឬក៏សម្រាប់ XS របស់យើងសម្រាប់ផលិតផលណាមួយបងប្អូនអាចសួរបានខ្ញុំជំនាញក្នុងការបញ្ជូនបាទប៉ុណ្ណឹងបាទណាហើយចំពោះបងប្អូនដែលមាននៅគេហៅថានេះបើចំពោះបងប្អូនដែលមានស្បែកមុខជ្រីជ្រួញបាទជ្រីជ្រួញស្ងួតបាទជ្រីជ្រួញស្ងួតបងប្អូនអាចប្រើប្រាស់ជាមួយនឹងសរ៉ូ3យ៉ាងបានណាបាទសរ៉ូ3យ៉ាងយើងគឺជាប្រភេទសរ៉ូមដែលជួយតម្តឹងស្បែកមុខបាទធ្វើឲ្យស្បែកមុខយើងតឹងណែនតឹងណែនបាទក្មេងជំវីបាទធ្វើឲ្យស្បែកមុខយើងត្រជាក់ហ្មងបាទសម្រាប់សរ៉ូ3យ៉ាងយើងណាបាទអញ្ចឹងបងប្អូនអរគ្នាសម្រាប់បងប្អូនដែលចង់បានសរ៉ូ3យ៉ាងគឺតម្លៃត្រឹមតែ25ដុល្លារទេយើង free សេវាកម្មជូនហើយបងប្អូនដែលទិញអឺពេជ្រទិញទិញសរ៉ូមចាប់ពី2គឺ45ដុល្លារ45ហ្នឹងណាអូនយល់ទេមកយកលេខបងយកលេខពីដំដី បានតែថាថ្លៃទេ ថ្លៃគេថ្លៃក៏ទិញអូនអូនអឺយកចាស់ទៀតយកចាស់នៅកំប៉ុងអត់បឺតទេ ថៅកែលុយហ្នឹងហើយថៅកែលុយថៅកែលុយថៅកែលុយបាទអញ្ចឹងបងប្អូនគ្នាបាទដូចយើងបានជម្រាបអញ្ចឹងបាទជាមួយនឹងផលិតផលយើងគឺមានគុណភាពទាំងអស់បាទគឺបាទយើងមានលេមង្គលយើងមានលេដំណាអូខេប្រាប់បាទលេមង្គលលេដំណាបាទណាបាទមួយខ្លមួយខ្លបាទបងប្អូនមានមុនមានជាប់មានស្នាមអីរុយបាទគឺអាចប្រើបានបាទណាហើយនិយាយបាទមួយខែបងណាមួយខែមួយខែហ្មងនេះនិយាយតាមព្រមមួយខែមួយខែតែម្ដងបាទណាសម្រាប់លេមង្គលរបស់យើងលេដំណាយើងណាបាទហើយយើងមានផលិតផលច្រើនច្រើនទៀតបាទគឺមានជាសាប៊ូកក់សក់សាប៊ូដុសខ្លួនលេកាំងពីកម្ដៅថ្ងៃបាទចូលជបា អឺចាប់ហើយហើយអូនចាប់ហើយចាប់រង្វាន់ហើយប្រកាសហើយបាទប្រកាសហើយបាទជាប្រកាសរង្វាន់ហើយហើយណាបាទសម្រាប់បងប្អូនដែលបានមើលការ live មិញមិញបាទគឺយើងបានចាប់ហើយហើយសម្រាប់ឈ្មោះរឿនភិរៈបាទណាគាត់បានត្រូវទៅប្រាក់ចំនួន5ដុល្លារណាខាងយើងបានធ្វើការចាប់រង្វាន់ហើយហើយបាទតាំងពីម៉ោង4ណាបាទឥឡូវម៉ោង4ជាង75ហើយបាទជួបបងប្អូនគ្នាសម្រាប់បងប្អូនដែលចង់បានផលិតផលបាទយកទៅប្រើប្រាស់ក៏លើកបន្តបាទគឺបងប្អូនអាចយកមួយណាក៏បានបាទឲ្យគេហៅថាអឺត្រូវជាមួយនឹងបងប្អូនបាទដូចជាបងប្អូនដែលមានស្បែកមុខគេហៅថាឡើងមុនឡើងជាប់ឡើងស្នាមអីដូចផ្សេងៗបាទគឺជាមួយនឹងឈុតព្យាបាលស្បែកមុខយើងនេះគឺតម្លៃត្រឹមតែ30ដុល្លារទេបងប្អូនយកមួយឈុតបាទ free សេវាកម្មជូនបាទផលិតផលយកមួយគឺ free សេវាកម្មទាំងអស់បាទតាមត្រង់ណាបាទថែមសេវាកម្ម free ទាំងអស់បាទណាយកមួយថែមសេវាកម្ម free ណាបងសាប៊ូដុសខ្លួនយកលក់មិនអឺសាប៊ូដុសខ្លួនមកដប10ដុល្លារអូនយក2ដល់18យកមួយក៏យើង free សេវាកម្មដែរណាបាទយកមួយក៏យើង free សេវាកម្មដែរណាបាទយកមួយក៏យើង free ដែរណាសម្រាប់សាប៊ូដុសខ្លួនបាទយក2ចំណេញបាទយក2 18ទេបាទសាប៊ូដុសខ្លួនតម្លៃ10ដុល្លារយក2 18បាទគឺមានពីរក្លិនពីរពណ៌ណាអូនបាទគឺកំទេចសាក្រានិងជាមួយនឹងកំទេចពណ៌មាសបាទបញ្ជាក់ម្ដងទៀតគឺសាប៊ូដុសខ្លួនយើងតម្លៃត្រឹមតែ10ដុល្លារទេយកមួយយើង free សេវាកម្មដូចគ្នាបាទយក2 18បាទដូចជ្រុលយក2ហ្មងអូនយកយក2ហ្មងទៅបាទ2ប្រើបាន3 4ខែ2ប្រើបាន3 4ខែសាប៊ូដុសខ្លួនហ្នឹងបាទអញ្ចឹងយក2ហ្មងទៅបងណាបាទយក2ហ្មងទៅបាទ10ដុល្លារគឺយក2 18ចំណេញ2ទៀតបាទហើយថែមសេវាកម្ម free ទៀតបាទតន់យើងថែមសេវាកម្ម free ថាបើយកមួយក៏បានមួយក៏ free ដែរបាទគឺដឹកជូនហ្មងបាទបាទចំពោះបងប្អូនដែលមាននៅស្បែកខ្លួនកទួលបាទឡើងរមាស់ឬក៏បងមានម្សៅលាបបំបត្តិជាំអត់មានតើបងអូនអឺម្សៅលាបបំបត្តិជាំមានណាគឺមាននេះខាងមុខខ្ញុំបាទនេះនេះម្សៅលាបបំបត្តិជាំមានណាគឺតម្លៃត្រឹមតែ30ដុល្លារយកមួយ free សេវាកម្មបាទថ្ងៃហ្នឹងណាបាទព្រោះចិត្តចូលឆ្នាំខ្មែរហើយបាទអញ្ចឹងចិត្តចូលឆ្នាំខ្មែរហើយគឺយកមួយយើង free សេវាកម្មជូនណាហើយសម្រាប់ឈុតព្យាបាលបាត់ជាប់បាត់ស្នាមអាចរុយឬក៏មុនបាទគឺអាចប្រើប្រាស់បានក្មេងចាស់ប្រុសស្រីបាទអញ្ចឹងតម្លៃត្រឹមតែ30ដុល្លារយើងថែមសេវាកម្ម free free តែម្ដងបាទអញ្ចឹងបងអូនឈ្មោះបងឈ្មោះបងកលហ្នឹងហើយហ្នឹងជាប្រភេទម្សៅលេព្យាបាលណាព្យាបាលបំបត្តិជាប់បាត់ស្នាមបាច់អាចរុយបងប្អូនដែលមានមុនច្រើនមុនការមុនខ្សាច់បាទឡើងមុនការស្បូតអីគឺធានាជូនតែម្ដងគឺបាត់បាទអត់បាត់សងលុយវិញអត់បាត់នឹងធានាសងលុយវិញហើយគុណភាពគុណភាព100%ណាបាទ100%បាទគុណភាព100%សម្រាប់បងប្អូនដែលចង់យកទៅប្រើប្រាស់ឬក៏លក់បន្តក៏បានដែរបាទហើយពីមុនពីមុនមុខខ្ញុំគឺអាខាងក្រោមនេះគឺឡើងតែម្ដងបាទឡើងមុនច្រើនមែនទែនបាទឡើងមុនឡើងកទូកទូហ្នឹងបាទមុនប្រកាសស្បូនណាបាទទៅពេលខ្ញុំប្រើជាមួយនឹងឈុតព្យាបាលនេះគឺជាំស្នាមអត់រុយកទូលអីគឺបាត់ហ្មងបាទនេះបាទសម្រាប់អឺឈុតព្យាបាលស្បែកមុខនេះបាទតម្លៃត្រឹមតែ30ដុល្លារទេណាបាទយកឥឡូវតន់យើងមាននៅការថែមជូនសេវាកម្ម free ណាយកមួយ free សេវាកម្មយក2ក៏ free ដូចគ្នាយក2គឺ50ដុល្លារបាទមួយ 110 130បាទ250បាទ250បាទណាយក130 250បាទចំណេញ10ដុល្លារទៀតបាទតើបងប្អូនសម្រាប់បងប្អូនបាទសួស្តីអូនណាអូនរៀនសួស្តីអូនណាអូនវិសាជូនពរហេងហេងបាទបាទបាទអរគុណច្រើនបងអរគុណច្រើនបាទហេងហេងមកណាបាទចាញ់ញ៉ាំហ៎ចាញ់ញ៉ាំមក អញ្ចឹងបងប្អូនគ្នាសម្រាប់បងប្អូនដែលចង់បានផលិតផលនឹងភីយកទៅប្រើប្រាស់ឬក៏លើបន្តបងប្អូនអាច chat ជួប page ឬក៏តាក់ទងតាមរយៈលេខណានៅខាងលើ3ខ្សែណាហើយចំពោះបងប្អូនដែលចង់បានយិនសិនយិនសិនយើងគឺបញ្ជាក់ម្ដងទៀតបាទយិនសិនយើងគឺជាប្រភេទអាហារបំពន់បាទជំនួយសុខភាពបាទណាជំនួយសុខភាពបាទដូចជាបងប្អូនដែលមានបញ្ហាលៀកបញ្ហាកាពះពោះវៀនបាទស្លាយស្លាកជើងឈឺឆ្អឹងឈឺឆ្អែងបាទឈឺដៃឈឺជើងអឺផ្ដាសាយឈឺក្បាលឬក៏គេមិនលក់បកមិនលហើយបាទឬក៏មួយទៀតបងប្អូនដែលមាននៅគេហៅថា stress បាទ stress បាទជាងបងប្អូនអាចញ៉ាំជាមួយនឹងចិនសិនបានណាចិនសិនត្រឹមតែ25ដុល្លារទេបងប្អូនបានជាមួយនឹងស្លឹកឆ្នោតមួយហើយបាននៅរង្វាន់នៅក្នុងប្រអប់ចិនសិនទៀតបាទបាទប្រអប់ចិនសិនទៀតបាទគឺតម្លៃត្រឹមតែ25ដុល្លារទេយើង free សេវាកម្មជូនណាយកមួយកំប៉ុងយើង free សេវាកម្មជូនណាយកពីរយកមួយគឺ25ដុល្លារណាបាទអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាច chat ទៅ page ណាហើយសរុបជារួមទៅបាទសរុបជារួមបងប្អូនដែលចង់បានផលិតផល NP បាទអាច chat ចូល page បានឬក៏តាក់ទងតាមរយៈលេខបានណាបាទហើយយើងមានប្រភេទច្រើនមែនទែនបាទដូច ឆាប់តែយើងទៅថតទាន់មានភ្លើងទេ បាទអញ្ចឹងសម្រាប់បងបងប្អូនដែលចង់បាននៅផលិតផល NP យើងគឺបងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទឬក៏តាមរយៈ page ដែលណាទីក៏បានដែរណាបាទអញ្ចឹងខ្ញុំមានប៉ុណ្្នឹងទេបងប្អូនអរគុណច្រើនសម្រាប់ការគាំទ្រណាតោះបាទ។